រឿងអីក៏ដោយឲ្យតែរឿងថ្មីយើងពិបាកធ្វើមែនទេធ្វើទៅឆ្កងឆ្កងបើមិនចឹងទេធ្វើទៅផ្លិចខ្លួនសន្មតថាអត់ជេរអត់ជេរបានប្រហែលថ្ងៃដល់ដល់មិនស្រួលជេរទៀតតាមពិតបុគ្គលិកគាត់គ្រប់យើងនៅពេលដែលយើងច្បាស់លាស់កាលណាយើងថាមួយគឺមួយពីរគឺពីរហើយយើងហ៊ានធ្វើមែនហើយអត់ផ្លិចទេហើយអត់មានបាយទៀតអត់មានដូចចង់និយាយថាបាយមានតែលំអៀងអត់លំអៀងទៀតបងប្អូនត្រូវចាំថាមេកាលណានិយាយអីគឺធ្វើបាទអាហ្នឹងគេខ្លាចប៉ុន្តែភាពទន់ភ្លន់នៅតែមានខ្ញុំនៅតែឲ្យយើងកាន់យកមេដឹកនាំត្រូវតែមកចត់រឹងមាំហ្មងបាទមើលទៅគាត់គឺជាចេញមកជាភាពជាអ្នកដឹកនាំហ្មងមានន័យថាមកចត់នឹងឯងរឹងមាំនឹងឯងរឹងមាំប៉ុន្តែមិនរឹងតាំងរឹងតាំងមានន័យថារឹងក្បាលវាខ្មែររឹងក្បាលអត់ស្ដាប់គេស្ដាប់ឯងសោះហ្មងអត់សោះហ្មងអូខេហើយគេថាទន់ភ្លន់ប៉ុន្តែកុំទន់ទន់ជ្រាយបងប្អូនកន្លែងហ្នឹងប្រយ័ត្នប្រយ័ត្នគាត់យកទៅអាទន់ជ្រាយអញ្ចឹងគឹងយកយកទន់ភ្លន់ខ្ញុំជឿថាទន់ភ្លន់នៅតែជាអ្វីដែលមនុស្សត្រូវការមែនទេបាទទន់ភ្លន់ប៉ុន្តែកុំទន់ជ្រាយគេមើលងាយវិញខ្ញុំក៏មានបទពិសោធន៍ទន់ជ្រាយគេមើលងាយដែរអញ្ចឹងយើងត្រូវទន់ភ្លន់ល្មមប៉ុន្តែនៅពេលដែលយើងដាក់ផែនការយើងត្រូវតែមើងម៉ាត់បាទត្រូវតែមើងម៉ាត់ហើយកុំភ្លេចនៅអ្វីដែលយើងបានសន្យាឬក៏និយាយថាម៉េចគឺយើងធ្វើអញ្ចឹងឲ្យបាន